ខ្ញុំយកនេះគឺជាដើមដំបងយកអាហ្នឹងគេយកហូបយកអីអត់នេះផ្លែវាហូបបានផ្លែវាអូមានផ្លែទៀតនោះខ្ញុំនេះគឺជាផ្លែវានេះផ្កាអូផ្កាទេណាផ្កាស្អាតនេះការដើមដំបងជាគឺថាខ្ញុំញោមមើលអានេះចិត្តជាថាខ្ញុំញោមខ្លះអត់ស្គាល់អត់ស្គាល់ដើមដំបងជានេះគឺការរបស់វាហើយផ្លែវាយ៉ាងម៉េចវាពេលអាហុយហុយជប់អាហ្នឹងស្ដៀងស្កានេះដែរមែនទេណាប៉ប៉ាន់មរៀមដៃតូចតូចអត់ធំដូចស្កានេះដែរមែនអូនេះគឺជាដើមដំបងយក្សដែលស្ថិតនៅក្នុងភូមិសំរងធំឃុំស្រះស្នួរស្រុកឃុំស្នួរមានជ័យស្រុកនៃព្រះចឹងស្អាតហ្នឹងនេះគឺជាដើមផ្ការបស់វាហើយផ្លែរបស់វាគេទទួលទានបានគឺជូជូជាប់គ្នាអានេះគេអត់កាប់ចោលណាគេដាំទុកធ្វើអីធ្វើលបងវាដោះខ្លួនវាទីតអានេះគាត់តែកាប់វាដាក់លើដីវាដោះតែដោះស្រួលណាគឺទៅមានធម្មជាតិចឹងដែរតែយើងអត់ចាំបាច់ហត់សម្រាប់ថែទាំប៉ុន្តែយើងយកទៅដាក់ដីគឺដោះវាអាចមកពីដីឬយ៉ាងម៉េចណាវាដាំវាពូជវាដាំជួយគាត់អាចដាក់ដីគឺដោះវាដូចជាមិនមិនក៏បានពិសេសហ្នឹងនេះគេដាំសម្រាប់ធ្វើរបងតាមក្នុងឡានស្អាតក្នុងឡានថតអនុពុះ